សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការចែកចម្លែកមេរៀនមួយដែលតទៅនឹងការប្រើប្រាស់សូរហើយនិងសាច់បាទសូរសាច់ខ្ញុំតាមខ្ញុំឃើញការសរសេររបស់កូនសិស្សគឺខុសញយបាទកន្លែងណាប្រើសូរក៏ប្រើសាច់កន្លែងណាប្រើសាច់ក៏ប្រើសូរអញ្ចឹងយើងតាមដានមេរៀនទាំងអស់គ្នាថាតើសូរហើយនិងសាច់គេប្រើខុសគ្នាមិនបាទអញ្ចឹងវាឲ្យយើង compare សូរហើយនិងសាច់សូរនិងសាច់ហ្នឹងបើបកខ្មែរដូចជាស្មើ very ណា so good ណា very good còn làសាច់ក៏ស្មើ very ដែរcòn là ការប្រើប្រាស់វាខុសគ្នាពីសូរឧទាហរណ៍គេ we use so plus adjective or adverb នេះ so យើងប្រើជាមួយ adjective ឬ adverb បញ្ជាក់ន័យឲ្យ adjective ឬ adverb ដូចជា so stupid ណាភ្លើស្គួតឬក៏ភ្លើវាសូរហើយវាខ្លាំងជាងធម្មតាណា so quick លឿនហើយលឿនមែនតើ so nice ល្អមែនតើណាស្មើ very ដែរណា so quickly បាទ quickly ជា adverb លឿនមែនតើហ្នឹងទៅឧទាហរណ៍គេ I don't like the book the story was so stupid ខ្ញុំមិនចូលចិត្តសៀវភៅហ្នឹងទេរឿងហ្នឹងមើលទៅស្គួតចឹង I like Liz and Joe ខ្ញុំចូលចិត្ត Liz and Joe they are so nice ពួកគេល្អ so nice they are nice ក៏បានគាត់ថា so nice វាល្អខ្លាំងណាបានយើងចូលចិត្តគូពីអ្នកហ្នឹងប៉ុន្តែបើយើងមើល we use សាច់វិញត្រូវប្រើមាន noun នៅពីក្រោយអញ្ចឹងខុសគ្នា so ត្រូវមាន adjective នៅពីក្រោយឬក៏ adverb តែសាច់ប្រើមាន noun ហើយត្រូវមាន noun ហើយយើងត្រូវ note ឡើងមុខក្រោយ noun នេះតើ noun ជា noun singular ឬក៏ noun plural noun countable ឬ noun uncountable បើ noun ជា singular ដូចនេះចឹងទៅពាក្យ such a story ហើយខ្ញុំឃើញកូនសិស្សខុសច្រើនគឺ such story ទេ I mean បើយើងអត់តើ noun ជា plural ដូចនេះ such people ចឹង people មនុស្សច្រើនចឹងជា plural noun យើងអាចប្រើដូចនេះទេតែបើ book such a book such a story such a bike អីចឹងទៅ we use such plus adjective plus noun នេះជាមួយយើងប្រើ such បូកជាមួយ noun ហើយបើ noun នឹងជា noun singular យើងប្រើឬក៏ an noun plural យើងអត់មានតែយើងអាចប្រើ such ជាមួយ adjective មួយ noun ដូចតែគ្នាលើគ្រាន់តែយើងថែម adjective នៅកណ្ដាល adjective វាបញ្ជាក់ន័យ noun អញ្ចឹងយើងថែម such ហើយដាក់ adjective នៅនេះមក such a stupid story នេះដំបូង such a story ទៅជា such a stupid story such nice people មិន such a nice people ណាព្រោះ nice people វាជា plural noun I mean ទេអញ្ចឹង nice ដាក់លើនេះមកបាទអញ្ចឹង such a nice people បើយើងប្រើ so those people are so nice ណា the story is so stupid I don't like the book it was such a stupid story ណាយើងមើលនឹង such a stupid story នេះ the story was stupid I like listen Joe they are nice such nice people they are so nice ចឹង such adjective noun we say such a not a such a big dog such a good story such a beautiful girl គេដែរ such a តែបាន such a ពួក dog នេះវាមិនមួយណាអញ្ចឹង a dog តែបើ dog មាន s such big dogs អត់មាន ទេបាទអញ្ចឹង structure វាអញ្ចឹងគឺ so បូកជាមួយ adjective such បូកជាមួយ noun ឬក៏ adjective noun អញ្ចឹងយើងចាំថា such បូក noun ហើយ adjective យើងគ្រាន់ថែមពីមុខ noun តាមធម្មតាទេអញ្ចឹងយើងមើលតទៅទៀត so and such make the meaning of a stronger នេះយើងប្រើ so and such ដើម្បីឲ្យអត្ថន័យវាកាន់តែខ្លាំងដូចខ្ញុំប្រាប់អញ្ចឹងគឺវាស្មើនឹង very it beautiful day isn't it ថ្ងៃហ្នឹងកាត់ចិត្តល្អហើយមែនទេ
it's so warm ក្តៅម៉មក្តៅដែរណា really warm it's difficult to understand him because he talks so quietly ប្រវត្តិស្ដាប់គាត់បាទយល់គាត់និយាយតិចតិចគាត់និយាយយើងនិយាយថា he talk quietly ក៏បានប៉ុន្តែយើងថែម so បញ្ជាក់ន័យឲ្យ stronger បើថាវាស្ងាត់និយាយហើយស្ងាត់មែនតើស្ដាប់ចង់ឮ it was a great holiday we had such a good time កន្លែងនេះបើសាច់អូវាជាការជួបសម្រាប់មួយដ៏ល្អណាការដើរលេងholiday ហ្នឹង we had such a good time យើងមានពេលវេលាដ៏ល្អមួយ such a good time ហ្នឹងស្មើនឹង such a really good time such a very good time you always think good things are going to happen you such an optimist yeah. such an optimist noun នេះឯងគឺជាអ្នកដែលមានសុខចិត្តនិយមមែនគិតតែរឿងល្អអញ្ចឹងណា optimist noun ហើយ noun ហ្នឹង noun វាមាន s ទេយើងវាត្រូវការ article and អញ្ចឹង such an optimist បើយើងប្រើ so you so optimistic ហ្នឹងទៅបាទបន្តទៀត you can use so that you can use such that អញ្ចឹងវាមាន structure មួយទៀតគឺ so that such that បានដូចគ្នាឧទាហរណ៍គេ the book was so good that អញ្ចឹងកន្លែងហ្នឹងបើយើងនិយាយថា the book was so good ចប់មួយ sentence មួយក៏បានតែយើងចង់ថែមថាវាមិនវាជា cause and effect ណា the book was so good that I couldn't put it down សភៅល្អមែនតើខ្ញុំមិនអាចដាក់វាចុះទេមើលរហូត I was so tired that I fell asleep in the armchair អូខ្ញុំអស់កម្លាំងមែនតើអញ្ចឹងខ្ញុំគេងលក់នៅលើកៅអីកន្លែងនេះវិញ we say such that it was such a good book that I couldn't put it down ដែរអញ្ចឹងស្រាក់ច្រើនគឺដូចគ្នាយើងប្រើមួយណាក៏បានយើងប្រើ so ក៏បាន such ក៏បានតែបើយើងប្រើ so យើងត្រូវប្រើ noun the book មុននេះ the book was so good that I couldn't put it down but such it was such a good book ណែ book នៅនេះវិញ book noun វានៅគឺ such it was such a nice weather that we spent the whole day on the beach បើយើងប្រើ so the weather was so nice that we spent the whole day on the beach ដូចគ្នាណា we usually leave out that I was so tired I fell asleep នឹង structure នេះ I was so tired that I fell asleep we usually leave out that ដូចគ្នា it was such nice weather that កន្លែងនេះមិនក៏ I mean as our weather ជា uncountable noun អញ្ចឹង it was such nice weather that we spent ឬក៏ it was nice weather we spent លុប that ចោលហើយចាំថ្ងៃណាមួយខ្ញុំមកយល់ពីមេរៀន that ហើយនឹងលុប that និងអត់លុប that វាខុសគ្នាមិនបាទតទៅទៀតគឺចំណុច C we also use so and such with the meaning like this ដូចគ្នាអញ្ចឹងជាង so and such ពីមុនមកដល់ឥឡូវគឺយើងប្រើសញ្ញាបង្កើតឲ្យអត្ថន័យវាកាន់តែ strong កាន់តែខ្លាំងវាស្មើនឹង really ឬក៏ very ឥឡូវអត់ទេយើងមួយទៀតគឺ like this យើងមើលមើលតើវាមិន somebody told me the house was built 100 years ago I didn't realize it was so old ណាមានគេប្រាប់ខ្ញុំថាផ្ទះហ្នឹងកសាង100ឆ្នាំមុនហើយខ្ញុំមិនដឹងថាវាចាស់អញ្ចឹងសោះនេះ I didn't realize it was old like this ណា so old like ហ្នឹងយើងទៅពិតយើងក៏អាចមានន័យថាខ្ញុំមិនដឹងថាវាចាស់ really old តែវាអត្ថន័យវាអត់អស់ណាខ្ញុំមិនដឹងថាវាចាស់អញ្ចឹងសោះអញ្ចឹងវា like this នេះ I didn't realize it was such an old house ណា I didn't realize it was so old I didn't realize it was such an old house បើយើងប្រើ such យើងត្រូវមាន house នៅក្រោយជា noun ហើយឃើញទេ such an old house ព្រោះ house ជា singular noun ជាប្រើមាន ឬក៏ an ដែលថា old នេះទៀតyou know it's not true how can you say such a thing
I'm tired because I got up at 6. I don't usually get up so early. Any adverb so early. I expected the weather to be colder. I'm surprised it's so warm. It is so warm. Young so adjective. Note the expression no such. You won't find the word blit in the dictionary, or you won't find the word word. There no such word. No such word. But this word does not exist. There are no such thing គ្មានរឿងអីទាំងចឹងទេអានេះវាជាស្រៈឈើពិសេសដែរណាគេហៅ expression គឺ clear ពិសេសរបស់គេ clear ដែរគេពិចារគេហៅ fixed expression clear ហ្នឹងគឺយើងដកបានទេវាតែចឹងហ្មង no such word តែពិត word នេះវារាប់បានយើងត្រូវណាតែនេះមិន such អីវាត្រូវមាន no នេះចឹងចាំស្រៈឈើចឹងហ្មងចំណុចចុងក្រោយគេគឺគេឲ្យយើងមើលពាក្យ so ហើយនឹងសាច់ម្ដងទៀត so long I haven't seen her for so long I forgotten what she looked like ខ្ញុំមិនបានជួបនាងយូរហើយចឹងខ្ញុំភ្លេចថានាងនឹងរូបរាងយ៉ាងម៉េចទេ so long នឹងវារយៈពេលយូរតែយើងស្មើនឹង such a long time ណាបើយើងបើ such យើងមាន the time តែនេះ the time is so long តែនេះ such a long time I haven't seen her for such a long time. So I forgotten how she looked like, what she looked like. So far, I don't know it was so far. So far នេះឆ្ងាយខ្ញុំមិនដឹងថាវាឆ្ងាយចឹងសោះស្មើ like ទេនេះបើយើងឆ្ងាយជា such a long way. I don't know it was such a long way. ខ្ញុំមិនដឹងថាវាមានចម្ងាយផ្លូវឆ្ងាយចឹងសោះ so much so many I'm sorry I'm late there was so much traffic កន្លែងនេះmuch traffic វាជាមួយ traffic so នឹងវាថាមិនឲ្យ much I'm sorry I'm late there was such a lot of traffic គឺថាបើយើងប្រើ so much so many បើយើងប្រើ such a lot of យើងអាចនិយាយថា there was so a lot of so such a lot of so much so many ចឹងកន្លែងហ្នឹងយើងគឺត្រូវចាំដែរសរុបមកមេរៀនហ្នឹងនិយាយពី such so និង such so គឺយើងប្រើជាមួយ adjective ឬ adverb such យើងប្រើជាមួយនឹង noun យើងមើលម្ដងនេះទៅដើម្បីចាំវាស្រៈច្រើនហ្នឹងគឺ so good so bad such a good boy such a good girl such a ណា such a រហូតតែមិន such a ដោយសារវាពីចឹងនិយាយពីរឿងមួយបើយើងប្រើនេះ such people such ហើយបូកជាមួយនឹង noun plural ណាបាទខ្ញុំសូមបញ្ចប់មេរៀននឹងប៉ុណ្ណឹងបើមានជា comment អីយើងអាច comment មកហើយបើអត់មានទេយើងបន្តទៅមើលមេរៀនផ្សេងទៀតដែលខ្ញុំបាន upload បាទខ្ញុំសូមចប់ហើយសូមអរគុណ